សោមស្វាគមន៍មកកាន់ការប្រកួតប្រដាមានថ្មីពីកកជបនៅរុស្ស៊ីថ្ងៃទី25ខែកក្កដាឆ្នាំ2023អយុធំប្រាចច័ន្ទប្រធានកកជបបានទទួលជួបសម្ដែងការគួរសមនិងពិភាក្សាការងារជាមួយគណៈប្រតិភូអង្គការសហគមន៍សេដ្ឋកិច្ចនៅរតអាហ្វ្រិកខាងលិចដែលជំនួបនេះបានប្រព្រឹត្តទៅនៅទីស្តីការកកជប នៅរសៀលថ្ងៃទី25ខែកក្កដាឆ្នាំ2023នៅទីស្តីការកូជូប៉ឯកឧត្តមប្រាជ័ន្ទប្រធានកូជូប៉បានទទួលជួបសម្ដែងការគួរសមនិងពិភាក្សាការងារជាមួយគណៈប្រតិភូអង្គការសហគមន៍សេដ្ឋកិច្ចនីរតអាហ្វ្រិកខាងលិចដឹកនាំដោយឯកឧត្តមរ៉ៃមွန်ដូពេរីរ៉ាជាកិច្ចចាប់ផ្ដើមឯកឧត្តមប្រធានកូជូប៉កម្ពុជាបានមានមតិស្វាគមន៍ចំពោះគណៈប្រតិភូនិងបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅ ចម្ពោះអាយុដំដែលបានដឹកនាំគណៈប្រតិភូមកចូលសង្កេតការណ៍បោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិការទី7ឆ្នាំ2023តាមការអញ្ជើញរបស់ភៀកីកម្ពុជានៅក្នុងចំណុបនេះដែរអាយុដំប្រធានកូចបោកម្ពុជាបានរំលឹកនៅការងារសំខាន់ៗមួយចំនួនមានជីអាតសាវដានេកៈបោះឆ្នោតនៅព្រះរាជាណាចក្រកម្ពុជាក្របខ័ណ្ឌច្បាប់និងទស្សនវិជ្ជាបច្ចេកទេសដំណាក់ការសំខាន់ៗទាំង4នៃដំណើរការបោះឆ្នោតរួមមាន cabinet បញ្ជីឈ្មោះនឹងការចោះឈ្មោះបុគ្គលឆ្នោតការចោះបញ្ជីគណៈបកនយោបាយឆោឈ្មោះនឹងការចោះបញ្ជីបេកជនឆោឈ្មោះបុគ្គលឆ្នោតការខូសនាបុគ្គលឆ្នោតនឹងការបុគ្គលឆ្នោតការរាប់សញ្ញកឆ្នោតការប្រកាសលទ្ធផលនៃការបុគ្គលឆ្នោតអយុធមបានបន្តទៀតថាក្របខ័ណ្ឌបុគ្គលឆ្នោតកន្លងទៅនេះ ក៏ច្បាប់បានចាត់ចែងរៀបចំទទួលបានជោគជ័យប្រកបដោយសេរីត្រឹមត្រូវយុត្តិធម៌និងមានតម្លាភាពជាក់ស្ដែងដោយជៀកការបោះឆ្នោតជ្រើសតាំងដំណែងរាជនេតិកាទី7ឆ្នាំ2023ដែលការបោះឆ្នោតនេះបានប្រព្រឹត្តទៅដោយគណៈរដ្ឋបတ်និងគណៈគាភិបសង្កត់ពលគឺបາງចំហសម្រាប់គ្រប់គណៈបកនយោបាយដោយស្មារតីនេះ ហើយគិរតផលមានគណៈបកនយោបាយចូលរួមប្រគួតប្រជែងដល់ទៅ18គណៈបកការបោះឆ្នោតក៏បានប្រព្រឹត្តទៅដោយមានការចូលរួមតាមដាននិងក្រុមមើលពីសម្ណាក់ភ្នាក់ងារគណៈបកនយោបាយអ្នកសង្កេតការបោះឆ្នោតជាតិអន្តរជាតិភူးពិសេសដែលជាប្រតិភូក្នុងบណ្ដាស្ថានទូតនិងស្ថានតំណាងបរទេសប្រចាំព្រះរាជាណាចក្រកម្ពុជាព្រមទាំងអ្នកសាព័ត៌មានជាច្រើនក្រៅការបោះឆ្នោតគណៈបកនយោបាយឆោះឈ្មោះបោះឆ្នោតនិងអង្គការសង្កេតការបោះឆ្នោតជាតិ ភៀចច្រានបានចេញសេចក្តីថ្លែងការណ៍កោតសរសើរនឹងការគ្រប់គ្រងលើកករបស់ឆ្នោតបន្ថែមលើនេះអង្គការសង្កេតការណ៍បោះឆ្នោតអន្តរជាតិភៀចច្រានក៏បានចេញសេចក្តីថ្លែងការណ៍វាដំណ ላይ ខ្ពស់ចំពោះដំណើរការនៃការរៀបចំការបោះឆ្នោតនិងពិសេសពីប្រតិយាកាសល្អប្រសារក្នុងការបោះឆ្នោតដោយលើកឡើងជាអាថ៌កំបាំងការបោះឆ្នោតជ្រើសតាំងដំណាងរាជនីតិការទី7ឆ្នាំ2023នៅកម្ពុជាប្រព្រឹត្តទៅដោយជោគជ័យដោយសេរីយុត្តិធម៌ដោយស្មារភាពសន្តិភាព ដំណាភៀបគ្មានអង្ពើហឹងសាតែអនុលោមតាមស្តង់ដាអន្តរជាតិក្នុងក្របខ័ណ្ឌនៅគោលការណ៍លទ្ធិប្រជាធិបតេយ្យតាមរយៈការបោះឆ្នោតឡជោគជ័យនៃការបោះឆ្នោតជ្រើសតាំងដំណែងរាជនេតិកាទី7ឆ្នាំ2023នេះគឺជាសមិទ្ធផលថ្មីមួយទៀតនៃលទ្ធិប្រជាធិបតេយ្យក្នុងការកែតម្រង់ការបោះឆ្នោតនៅកម្ពុជា ភិបជកជ័យនេះអាស្រ័យដោយកជបមានចក្ខុវិស័យច្បាស់លាស់ក្នុងការបដិញ្ញាចិត្តខ្ពស់ក្នុងការត្រៀមរៀបចំដោយបានកសាងឯកសារកតិយុទ្ធសំខាន់សំខាន់រូមមានប្រតិទិននិងផែនការមេនៃការបោះឆ្នោតព្រមទាំងបានអនុម័តជាផ្លូវការនៅបົດបញ្ញត្តិនិងនីតិវិធីនៃការបោះឆ្នោតដោយមានការចូលរួមយោបល់គ្រប់ភាគីពាក់ព័ន្ធសម្រាប់យកទៅអនុវត្តផ្ទាល់នៅក្របដំណាក់ការនៃការបោះឆ្នោត ក្រោយបញ្ចប់ជំនូបសម្ដែងការគូសសម្គាល់និងពិភាក្សាការងារនេះអាយុដមហងពុទ្ធិសមាជិកនឹងជាប្រធានក្រុមណែនាំពាកកជបបានគូបញ្ជាក់ពីចំណុចសំខាន់ក្នុងជំនូបយ៉ាងដូចនេះថាបាទថ្ងៃនេះប្រធានគណៈកម្មាធិការជាតិៀបចំការបោះឆ្នោតបានធ្វើជំនូបសាវនាកាជាមួយនឹងក្រមបរិភូនាយកពិសារបរាំងដែលលោកអញ្ជើញជាអ្នកស្គិតការអន្តរជាតិក្រមបរិភូនាយកពិសារបរាំងដែលមានឈ្មោះកាត់ថា CDARO receive គឺជាក្រមប្រតិភូដែលបានអញ្ជើញមកមុនការបោះឆ្នោតឲ្យលោកនងត្រឡប់ទៅវិញរៀងយឺតជាងគេក្នុងការបោះឆ្នោតទី1ក្រមប្រតិភូបានវិតម្លាយចម្បោះដំណើរប្រព្រឹត្តទៅនៃការបោះឆ្នោតដែលរៀបចំដោយកោះជបមានការវិតម្លាយថាការរៀបចំនេះពិតជាមានភាពម៉ត់ចត់ត្រឹមត្រូវហើយភិក្ខុពែព័ន្ធទាំងអស់សុទ្ធតែ តតូលយកបាននៅរាល់ការຈັດចាយញរបស់កោះជោប។ទី2គណៈប្រដ្ឋភូក៏បានបង្ហើបអំពីការចង់ឲ្យមានការពង្រឹងវិសាលភាពនៃដំណើរការបោះឆ្នោតនៅកម្ពុជា។ក្នុងនោះប្រដ្ឋភូនៃក្រមនយោបាយភាសាបារាំងលោកក៏បានបញ្ហាញនៅឆន្ទៈក្នុងការត្រៀមខ្លួនសហការជាមួយនឹងគណៈកម្មាធិការជាតិទទួលការបោះឆ្នោតនៅប្រទេសកម្ពុជាដើម្បីធ្វើឲ្យវិស័យបោះឆ្នោតកាន់តែរីកចម្រើនផងដែរ។ ហើយចំណុចបន្ថែមដែលបន្ទាប់ពីឯកឧត្តមប្រធានគណៈកម្មាធិការជាតិៀបចំការបោះឆ្នោតលោកបានលើកឡើងនៅរលដំណាក់កាលទី1នៃនៃការបោះឆ្នោតប្រតិភូក៏មានចំណាប់អារម្មណ៍ថាទី1អរគុណចំពោះអ្វីដែលជាការទទួលស្គាល់គុណមិនត្រឹមតែកោតជោរបតទៅទាំងរដ្ឋាភិបាលរបស់ប្រទេសកម្ពុជាបាទទី2ពិតជារឿងដែលគួរឲ្យកោតសរសើរ ដែលប្រជាពលរដ្ឋកម្ពុជាបានចេញទៅបោះឆ្នោតលើសពី84%ហើយសង្ឃឹមថាកម្ពុជានឹងទទួលបានការរៀបចំការបោះឆ្នោតក៏ដោយជាដំណើរការទូទៅនៃរាជរដ្ឋាភិបាលរបស់ជាតិប្រព្រឹត្តទៅដោយរលូននិងមានការអភិវឌ្ឍពីមួយជំនាន់ទៅមួយជំនាន់បាទ ជាទស្សនកិច្ចជនជាទីគោរពកម្មវិធីព័ត៌មានថ្មីពីកោជបនៅពេលនេះបានឈានមកដល់ទីបញ្ចប់នៅពេលនេះនាងខ្ញុំនឹងក្រុមការងារសូមអរគុណសូមជម្រាបលា